អូខេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញពីរបៀបយើងទាញ file Otoly ឬក៏យើង install file Otoly យកមកប្រើណាឥឡូវខ្ញុំសូមបង្ហាញពី3វិធីខុសៗគ្នាតាមប្រភេទ file នីមួយៗខ្ញុំសូមបង្ហាញពីរបៀបទាញយក file Otoly LSP ណាអញ្ចឹងយើងចូលក្នុង AutoCAD តមកយើងចូលពាក្យ manage នេះតមកយើងយកពាក្យ load application ណាហើយយើងចង់ welcome ក៏បានដែរ comment AP ហើយនេះគឺយើងត្រូវតែរកទីតាំងដែលយើងដាក់ file ហ្នឹងយើង save ក្នុងដライブមួយណាយើងទៅយកក្នុងដライブមួយហ្នឹងមកអូខេឥឡូវខ្ញុំសូម load យកនេះមួយណាចូលទៅហោះទេចូលមកនេះ file LSP គឺ icon របស់នេះណាចូលមកយើង load មកโอเคเวนซูจินทันโหลด1หรือก็ always load นะโอเคโหลด1มาខ្ញុំយកនឹងហើយតមកអង្គនឹងចូលកាប់នឹងតបនឹងគឺចប់ហើយសម្រាប់ file ហ្នឹងហើយយើងចង់ចូលកន្លែងនេះទៀតក៏បានដែរនេះ load application នេះ content នេះមកតវិញយកពាក្យ add ណាយើងចង់ add ទៅចូលកន្លែងហ្នឹងដែរចង់ add ទៅចូល content ហ្នឹងណាអូខេយក file មិញមកមកហ្នឹងហើយខ្លួនហើយដែរអូខេបន្តមកយើងវា comment ដើម្បីហៅ file ហ្នឹងមកប្រើណាសម្រាប់ comment ខ្ញុំនឹងបង្ហាញនៅចុងវីដេអូវាឥឡូវយើងចូលរបៀប load file ដែលយើង download មកគឺវាជាប់WinRAR ឬក៏ ZIP នៅ passive file យ៉ាងណាអូខេឥឡូវខ្ញុំចូលទៅក្នុង zip file មួយនេះខ្ញុំមកតែថាខ្ញុំយក zip file មួយនេះចុះណា WinRAR មួយនេះចុះអូខេយើង click មកស្ដាំលើវាហើយយើងយក extract file នេះមកបន្តមកយើង extract ទៅក្នុង drive C ទៅក្នុង AutoCAD drive C ពាក្យ support ណាឥឡូវយើងចូល drive Cអូខេនេះតៃស៊ីយើងយកពាក្យ program file បាទមកយើងយកពាក្យAutoDesk បាទមកយើងយកនេះបើសិនយើងមាន AutoCAD 2019យក19ទៅបើសិនមាន20យក20ទៅណាតែខ្ញុំយកខ្ញុំមាន17អូខេ17មកតោះមកយើងហៅពាក្យ support យ៉ាងនេះគឺ support ណា click លើ folder ហ្នឹងទៅតោះមក openតោះមកនឹង load បែបនេះឲ្យហើយណាយើងចុចយកពាក្យ yes អូខេយើងចុចយកពាក្យ yes មកអើយតាមមកទៀតយើងចូលទៅក្នុង AutoCAD យើងវិញយើងយក manage ដដែលយើង load application ដដែលបន្តលើកនេះយើងត្រូវតែយក file ដែលនៅក្នុង drive C របស់យើងទៅកន្លែងដែលយើង extract ទៅមិញណាយក program file នេះមកដល់មកយើងចូលយកទៅដែរណាយក2017មកនាំបងខ្ញុំ2017យើងហៅពាក្យ support អូខេនេះដល់មកឈ្មោះមិញហ្នឹងនឹងមាននេះនេះណានេះអញ្ចឹងវាជាប្រភេទ VLH អូខេដល់មកយើង load មកអូខេតាមមកយើងចូលឲ្យ load application ឡើងនេះតោះយកពាក្យ content ណាតោះយើងចូលពាក្យ add អូខេយើងចូលទៅកន្លែងមិញកន្លែង drive C ហ្នឹងនេះ program file មក AutoDesk នៅបើយកពាក្យ support ណាយនេះយ៉ាងនេះយើង open មកអូខេតោះយើង close ទាំងអស់តោះមកយើងវាយ comment ដើម្បីគូឥឡូវខ្ញុំសូមបង្ហាញវិធីមួយទៀតគឺវិធី install ណាដែល file ដែលយើង download មកហ្នឹងវាជាប្រភេទ file install ណា window install អញ្ចឹងណាឬក៏ជាប្រភេទ app ពី app store ណាឥឡូវខ្ញុំសូមដឡើង file នេះមួយអូខេ
flexible đang đi mở sẽ làm máu tao mới dùng việc install này mình lột bạp này ai nhé mình vô install đi máu mình lột install là giờ ngày đồng trăm mình tích hay xem mẹ comment comment ơi đã nhóm thlop và hai những không video nhóm đang đọc xe nó lờ video đi bê trong video nhé hay xem mẹ file là nhóm tờ là ông cứ ơi xem mẹ comment ní còn là chịu tay ho thì file đi mình chẳng xem mẹ comment xem mẹ file từng ở nắng cứ nhóm mà toàn tôi sẽ ở tết toa tại nhóm và hai pi được biểu cô sân nó chạm vô comment ok giờ dễ mà lo mà tao mới dùng về comment nó còn autocad ok tao mới dùng về comment nó còn autocad đấy cứ cho bài xem phải là nằng nhé hay xem comment cứ bóng phone này mà lờ nằng đấy comment ấy cứ giờ comment xem hẹp file môn môn nhé file môn môn đã bóng phone thọ vô từ phở nữa để nhận thọ vào hai trong video nữa chúng bạn phone ở IV của mình tạm thời nhé, xem hẹp file nhóm tài liệu nơi lời video này còn là chiều tây hoa đây nhé. Ok, ở con trang hợp ca tạm thời video.